Các vị trí quân sự bắt không cả chấm rung xét cách ở địa chấm rán, cả vị vót bị sai xâm nóng cả ai nông một nơi quân bị bắt đó sống cúng, nâng bà đi than phong đại. Rốt sân mềm mềm cả cực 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 đoàn đi rộn đạp hiệp. Phòng bác bó tờ lờ bà đi than ní, ai cắt mình tăng bị môn đầm nở cả sáng sóng, không cầm lòng bê đầm nở cả sáng sóng, nâng cơ bê sáng sóng rút trịa kìa, rừng xâm nóng xa bố hơi cỏ đời. Không đầm nở cả sáng sóng, xong bê rẽ, nâng vật thổ thiết đầy mình lệ cả nạ bộ bộ đọc bà đi than chỉ trang trở bàn dùng ngộp ជាក់ស្ដែងឧបករណ៍នឹងធនធានមួយចំនួនដែលត្រូវបានប្រើប្រាស់ជាប្រចាំដោយកម្មករនិងក្រុមហ៊ុនសំណង់ដូចជាសារធាតុគីមីផ្សេងៗនិងសូម្បីតែប្រេងឥន្ធនៈដែលបានប្រើប្រាស់ក្នុងការជីកដីឬការដឹកជញ្ជូនអាចធ្វើឲ្យប៉ះពាល់ដល់សុខភាពសាធារណៈនិងបរិស្ថានយ៉ាងខ្លាំងក្នុងករណីពុំមានវិធានការទប់ស្កាត់និងចាត់ចែងឲ្យបានត្រឹមត្រូវទេ។តើវិស័យសំណង់អាចបង្កផលប៉ះពាល់អ្វីខ្លះលើបរិស្ថាន? ការឧបត្ថម្ភដោយទូយោជីកមុងទុកចិត្តដោយវិស្វករគម្រោងជីកមុងរងមាំផលិតដើម្បីភាពគោមវងគម្រោងអភិវឌ្ឍន៍តែងតែមានគោលបំណងកែលម្អនិងលើកកម្ពស់គុណភាពជីវភាពសង្គមប៉ុន្តែមិនមែនគ្រប់គម្រោងអភិវឌ្ឍន៍សុទ្ធតែល្អទាំងអស់នោះទេដូច្នេះគម្រោងអភិវឌ្ឍន៍គួរតែធ្វើយ៉ាងណាឲ្យមានលក្ខណៈស្របតាមគោលការណ៍សកលដែលយើងធ្លាប់ឮទាំងអស់គ្នាថា ការអភិវឌ្ឍប្រកបដោយនិរន្តរភាពដែលគិតគូរមិនត្រឹមវឌ្ឍនភាពផ្នែកសេដ្ឋកិច្ចតែមជ្ឈមនោះទេតែក៏អបក្រសោបការធ្វើបរិយាប័នកម្មសុខុមាលភាពសង្គមនិងបរិណភាពបរិស្ថានធំជារួមមួយផងក៏មានដែរគម្រោងអភិវឌ្ឍន៍ដែលនាំផលរីចម្រើនដល់សេដ្ឋកិច្ចតែនាំផលវិបាកដល់សង្គមនិងបរិស្ថានផលប៉ះពាល់ទាំងនោះរួមមានផលប៉ះពាល់នៃប្រព័ន្ធអេកូឡូស៊ីផលប៉ះពាល់ដល់ប្រព័ន្ធអេកូឡូស៊ីបានក្លាយជាប្រធានបទសំខាន់
tiếng nô miên đối chìa cả bên trên cả xâm nó xâm lây đồng khán thu lý cả xâm nó rứng cả bằng cả chiệt bốn cả bằng bốn chó cả bằng bốn tức lần mình lỗ cả bài pro cả thiết cả bài pháp đầy lý nâng cả bóng phi vừa cọp đầy cổ thân nạng xỉnh xỉnh cả bóng bốn chó cả lăng đầy xa tạp sáng trên bị cường chạy nâng thu lý đã trên bị gần lấy sáng sóng xâm lây đồng khán trang tay bằng cả lăng đầy xa tay xâm nóng mà xin bằng hạp chó nâng cả bài pháp dân dân xỉnh xỉnh ប្រភពរបស់ឧបករណ៍សំណង់និងប្រភពផ្សេងទៀតនៅបង្កើតឲ្យមានសម្លេងរំខានក្នុងចន្លោះពីចិត្តសិបទៅ120ម៉ឺនម៉ៃដេស៊ីបែលក្នុងតំបន់ជុំវិញកន្លែងសាងសង់ចំណែកឯកាកសំណល់ត្រូវបានបង្កើតចេញពីសកម្មភាពកន្លែងស្នាក់នៅរបស់កម្មករោងចក្រប្រព្រឹត្តកម្មទឹកសម្អុយនិងប្រភពផ្សេងៗទៀតធនធានធម្មជាតិធនធានធម្មជាតិផ្សេងៗត្រូវបានប្រើប្រាស់ក្នុងដំណើរការសាងសង់ធម្មតាដោយធនធានទាំងនោះរួមបញ្ចូលទាំងថាមពលដីធ្លីសម្ភ
ើនដូចជាអគ្គិសនីនិងប្រេងម៉ាស៊ូតវិស័យសំណង់គឺជាវិស័យមួយដែលរ៉ាប់រងក្នុងការប្រើប្រាស់ធនធានធម្មជាតិបរិមាណច្រើនជាងគេការស្រូបយកធនធានធម្មជាតិដ៏ច្រើនសន្ធឹកសន្ធាប់នេះបង្កើតឲ្យមានទំហំនៃការបំពុលបរិស្ថានចេញពីវិស័យនេះក៏ធំទៅតាមនោះផងដែរដែលបណ្ដាលមកពីការប្រើប្រាស់ថាមពលក្នុងកំឡុងពេលទាញយកនិងដឹកជញ្ជូនវត្ថុធាតុវិស័យសំណង់បង្កើតផលប៉ះពាល់ដល់បរិស្ថានយ៉ាងច្រើននៅទូទាំងពិភពលោកវិស័យនេះចូលរួមចំណែកប្រហាក់ប្រហែលពាក់កណ្ដាលនៃការប្រើប្រាស់ថាមពលសរុបរបស់បណ្ដាប្រទេសដែលមានប្រាក់ចំណូលខ្ពស់និងទំនួលខុសត្រូវធំជាងគេលើបញ្ហាបំភាយឧស្ម័នផ្ទះកញ្ចក់នៅក្នុងប្រទេសកំពុងអភិវឌ្ឍផលប៉ះពាល់សាធារណៈគម្រោងសាងសង់ភាគច្រើនស្ថិតនៅក្នុងតំបន់ដែលមានប្រជាជនច្រើនដូច្នេះអ្នកដែលរស់នៅក្នុងឬក្បែរការដ្ឋានសំណង់ងាយនឹងរងគ្រោះថ្នាក់ដល់សុខភាពដោយសារកត្តាផ្សេងៗជាច្រើនរួមមានធូលីដីរំញ័រនិងសំឡេងរំខានដោយសារការសាងសង់សំណង់មួយចំនួនដូចជាការជីកនិងការរើកកាយលើកំណោក្នុងដំណាក់កាលនៃការកសាងគម្រោងមួយធូលីសំណង់និងសំឡេងរំខានត្រូវបានគេចាត់ទុកថាជាកត្តាចម្បងពីរដែលបង្កផលប៉ះពាល់ខ្លាំងដល់សុខភាពរបស់មនុស្ស